បទពិសោធន៍ប្រកួតគុនខ្មែរ85ដងឈ្នះ68ដងផ្ដួលគូប្រកួតឲ្យសន្លប់18ដងចាញ់12ដងនិងស្មើ5ដងមកពីក្លឹបប្រដាល់តាព្រំមានជ័យដែលមានគ្រូបង្ហាត់លោកមាសសុគ្រីលោកលោកស្រីនៅនាងកញ្ញាបៃកភិប Gansberg Uber Fighter មកពីខេត្តបាត់ដំបងមានល្អិតចិត្តដំរីហ៊ីមសេរីឆ្នាំកម្ពស់1.65បាត់ពិសោធន៍ប្រកួតគុនថៃ97ដងឈ្នះ76ដងព្រួលគូប្រកួតឲ្យសន្លប់25ដងចាញ់17ដងនិងស្មើ4ដងមកពីក្លឹបប្រដាល់ពេលេបូរីរ៉ាំដែលមានគ្រូបង្ហាត់លោកពេលេបូរីរ៉ាំលោកលោកស្រីនៅនេះកញ្ញាបៃកភិបប្រលៀន Gansberg ដូចគ្នាមកពីខេត្តបូរីរ៉ាំប្រទេសថៃភិតសុគុនពេលេបូរីរ៉ាំបាទទស្សនកម្មប្រកួតបៃកភិបរណ្ដាំប្រលៀន Gansberg Uber Fighter បាទនៅក្នុងខែមេសានេះបាទគុនខ្មែរហ៊ីមសេរីគុនថៃភិតសុគុនពេលេបូរីរ៉ាំបាទពេលេបូរីរ៉ាំមកពីក្រុមពេលេបូរីរ៉ាំនេះគឺមកយកប្រាក់លីននៅកែនស្បើរបស់យើងនេះគឺទាំងគីឡូ60គីឡូ6ទៀងគឺមកយកច្រើនណាស់តែពេលនេះពេលប៊ូរ៉ាំគីឡូ51តើជាមួយនឹងអ្នកលីងបាទមានលទ្ធចិត្តតម្រៃរបស់បាទក្រុមតាប្រូមេនជ័យដែលបង្ហាត់ដល់លោកគ្រូមេសុគ្រីនោះបាទនៅទេនោះតែមើលតាការប្រកួត5ទឹកសិនបូតបូតរញរញចាក់ចង្គង់របស់បាទភេសសុគុនចាក់កោរបស់សេរីសមមកវិញបាទហេតុសេរីឡើងយកមួយមួយតាមវាក់មានបាទប្រកាន់អាវុធអីឲ្យគាត់ចំហបានទេព្រោះថាគាត់ចិត្តចង់មែនទេឆក់ជួយរបស់សេរីយកទោឆក់ស្នាមបោះបាទឆក់ស្រីបោះស្នាមរបស់ពីសគុនវិញវិញទៀតតាអត់ទេទៅមកវិញសេរីនៅដល់ចូលតិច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 បាទសេរីនេះមកគាត់បាទយើងតានិយាយស្អីក៏មិនសូវមាន់ទេប៉ុន្តែវាយវិញគឺបាទបាទលឿនតែម្ដងគាត់ខកស្ដាំស្រាលស្រាលទោះស្ដាំរបស់សេរីបាទបក់មួយទម្ងន់ធ្ងន់ណាស់បាទអាចបាំងស្រួលស្រួលខូចដៃទៅហើយបានដែរគុនលើកហៅអត្រិចសម្លឹកដងខ្លួនរបស់សេរីហើយសេរីក៏មិនខ្វល់ការសម្លឹកអីដែរសម្លឹកលើទោះក្រោមរបស់សេរីយកមួយមួយជើងក្រោមរបស់ពីសគុនលើកហៅអត្រិចឆក់របស់សេរីតាមតាមទាត់កាត់ឆក់របស់ពុកកែងរបស់សេរីលើកហៅអត្រិចរបស់ពីសគុនអត់ធ្វើអីទេចង់មានអាវុធសងចុះក្រោមរបស់សេរីចាក់កង់លឿនលើមកជឿឆ្វេងតែសេរីបាំងជាប់បានល្អណាស់ដើរស្ដាំរបស់សេរីដើរដងខ្លួនជឿក្រោមរបស់សេរីដើរដងខ្លួនរបស់សេរីលេងតែគ្នាជង្គង់របស់សេរីជង្គង់របស់ពីសគុនជង្គង់សេរីមកវិញអោបគប់ជាញផ្ដួលអត់ដួលរសាចំហបានរឹងមាំចាក់ចង្គង់ខែមួយទៀតរបស់សេរីបូតដោតចូលក្នុងចាក់ចង្គង់ល្អណាស់របស់ហ៊ីមសេរី
បស់ពុកម្ដាយកំពុងសងរបស់ពីប្រគុំទៀងតួអត់ទួលស្រីចាក់បងអមិនក៏រត់ដែរល្អកំពុងស្រីបានមួយទៀតចំត្រង់ទៅបានក្រោបខោបឋមយ៉ាងពេញហ្នឹងពីក្រមនសម្រាប់វិកែស្បើវិញស្បើអរៀលជាមែនព្រីមៀមវាសម្រាប់ការពុកជាបន្តបាក់ពេញៀបដល់ដល់ប្រាក់លៀនបើស្ដាប់វិកែប្រចាំខែពុកម្ដាយហ៊ីមស្រីពុកថៃហ៊ីមសុនបេឡេបូរីរ៉ាំយកមួយមួយដាក់ទីឆ្ងាយឆ្ងាយបោះកូនបោះពីសគុណបាទមើលទៅចូលចាក់មើលសរីរឹងល្អជើងក្រោលរបស់សរីអស់ល្អណាស់គាត់នឹងដល់រំដល់ហើយតែតែញាក់ជើងក្រោលរបស់សរីញាក់របស់ពីសគុណបាទពីសគុណមិនមិនចាក់ទីមួយមិនមិនចូលចាក់ទីមួយនឹងសរីមើលទៅដល់សរីរឹងអត់ចាក់ទៀតទេវាយបំផាក់ទីវាយបំផាក់ទីម្ដងបដូរយុទ្ធសាស្ត្រអីក៏មិនឆ្លាក់បដូរយុទ្ធសាស្ត្រឲ្យចូលទាត់ក្រោមទាត់សមមកវិញបងគាត់ដាក់ដងខ្លួនរបស់សេរីកាត់បានល្អណាស់ឆ្វេងថែមស្ដាំរបស់សេរីរឹតតែល្អសេរីមើលឃើញចោលមើលឃើញដឹងការបំផ្លាស់ទីគាត់វាយតាមបាទចេញទីគាត់មួយមួយបាទចូលចាប់ក៏មិនខ្លាចវាយឆ្ងាយក៏មិនខ្លាចចូលកណ្ដាប់ដៃក៏មិនខ្លាចទាត់ក៏មិនខ្លាចចាប់តែដៃទៅវិញទៅមកគុកស្រីល្អណាស់មួយគុកឆ្វេងនេះចាប់ហោបគុកនេះចាក់ចាប់គុកឆ្វេងថែមទៀតគុកសាប់ស្រីរត់តែល្អគុកឆ្វេងស្រីក៏នៅតែល្អយ៉ាងណាជារត់គឺថាបានអប់ជាប់គ្នាពិបាកក្នុងការវាយញែកមកកណ្ដាលដើម្បីងាយស្រួលក្នុងការប្រកួតជាបន្តទៀតដែរដែរដូចបន្តិចតែតែតែទាត់ឆ្វេងរបស់ទាត់សងជើងក្រោយរបស់ស្រីល្អណាស់ឆ្វេងថែមស្ដាំរបស់ស្រីគន់ថយឆក់ឆ្វេងបោះស្ដាំជង្គង់ឆ្វេងរបស់សេរីតែដៃតក់មុខរៀងខ្លួនបូតទៅអត់មកបូតមកអត់ទៅជង្គង់សេរីដៃឆ្វេងខាងស្ដាំខាងឆ្វេងទៀតរបស់វិកគុណបានជាធនសេរីថយបន្តិចឆក់ឆ្វេងខាងស្ដាំដៃស្ដាំដកបន្តិចវិញដល់ដល់ដល់នេះកាត់មុខដៃដងខ្លួនល្អណាស់របស់សេរីគុណខ្មែរគុណរបស់សេរីបោះឆ្វេងរបស់វិកសគុណតលតលតលចាក់គង់ស្ដាំរបស់សេរីរឹតតែល្អដល់ដល់ខ្លួននៅតែល្អទាត់ជើងក្រោមរឹតតែល្អទៀតសុនលែងហ៊ានចូលចាប់ខ្លីជាមួយនឹងសេរីសេរីវាយវែងក៏អត់ខ្លាចវាយខ្លីក៏រឹតតែស្រួលជង្គង់សេរីដោកកជាប់ពោតមកក្នុងអត់ទៅណាទេបាទជង្គង់ចាក់ស្រាស្រាសងបើកាត់ចង្វាក់សេរីមកឲ្យធ្ងន់ពេកលោតចាក់មួយជង្គង់ស្ដាំនេះក៏អត់ទៀតកលចូលតិចតិចកលចូលតិចតិចឆក់ស្ដាំរបស់សេរីញាក់ទៅវិញទៅមកញាក់ទៅវិញទៅមកសម្លឹងទាត់ឆ្វេងតែសងស្ដាំជើងក្រោមមកវិញលឿនលឿនរបស់សេរីដូចគ្នាផងដែរទាត់ជើងក្រោមរបស់សេរីរត់តែល្អចប់ទឹកទី2គ្រឿងម៉ូតូធំយ៉ាមហា FZ 1000 គ្រឿងផ្ទះលុយសុទ្ធ15ដុល្លារនិង100ដុល្លារនិង1500ដុល្លាររួមតែមួយសវត្ថិភាពបាទតោះជារង្វាន់នេះដែរ Facebook Real Japan Premium Beer ទស្សនការប្រកួតបេក្ខភាពរំដំប្រាក់លានប្រចាំខែរបស់ Grand Bar Chamber Fighter ទឹកទី3គុណខ្មែរហ៊ីមសេរីគុណថៃភិសកុនបេឡេបូរីរ៉ាំតែតៃល្អណាស់បាទសម្រាប់សេរីកែរបស់សេរីបូនចាក់ជង្គង់សងរបស់ភិសកុនកែរបស់សេរីជង្គង់របស់សេរីជង្គង់របស់ភិសកុនជង្គង់សកុនភិសកុនបាទហ៊ីមសេរីគុណខ្មែរគូក្រហមឆក់ឆ្វេងរបស់ភិសកុនជង្គង់របស់សេរីជង្គង់ភិសកុនជង្គង់សេរីសងអវិញ
ជុកគុំពេជ្រកុនជុកគុំហិមសេរីកែហិមសេរីសក់មុខហិមសេរីតលគុំរបស់ពេជ្រកុនបាទសុំតសើរកណាកោថៃភៀកច្រើនល្អជុកគុំតែហិមសេរីគឺភៀកច្រើនមិនចាញ់ជុកគុំថៃទេជុកគុំបាទសេរីល្អណាស់សងជុកគុំអបិញរបស់ពេជ្រកុនសងទៅមករៀងខ្លួនបាទជុកគុំរបស់ពេជ្រកុនជុកគុំរបស់ហិមសេរីជុកគុំរបស់ហិមសេរីជុកគុំរបស់ពេជ្រកុនតលតលកែរបស់ហិមសេរីល្អគាត់មកចាក់ជង្គង់របស់ហិមសេរីនៅតែល្អជង្គង់ហែមទៀតនៅរឹតតែល្អជង្គង់ភេតគុណសងល្អដូចគ្នាចាក់ជង្គង់របស់ហិមសេរីតលជង្គង់របស់ហិមសេរីភេតគុណប្រោតធ្វើឲ្យក៏ធ្វើបង្កើតលោកយ៉ាងណាក៏ញែកបង្កដាលបោះឆ្វេងសងស្ដាំរបស់សេរីជង្គង់ស្ដាំសេរីទាញផ្ដួលអត់ដួលបាទសេរីរសាតែហោបានទាត់កាត់របស់ភេតគុណរៃនៅតែរំកិលចូលតិចតិចពីទីគួនបំលាស់ទីហើយតិចតិចពីគ្នាតតឆ្វេងរបស់ភេសគុណតតស្ដាំសងរបស់សេរីលាក់គុំឆក់ស្ដាំរបស់សេរីតតស្ដាំរបស់ភេសគុណសេរីដើរចូលជាបន្តតតស្ដាំថែមទៀតកំឡុងទៅមកទៀះគុំអត់ធ្វើអីកើតសេរីបំលាស់ទីថយក្រោយផុតតតជើងក្រោយរបស់សេរីល្អណាស់តាស្ដាំដងខ្លួនរឹតតែល្អយ៉ាងម៉េចតឲ្យភីសុគន្ធទុកបានប្រមាណជើងក្រោមលាន់សូផ្លប់កាត់តែល្អបាទមួយមួយល្អច្បាស់ច្បាស់ទាត់ឆ្វេងអត់ប្រសិទ្ធភាពរបស់ភីសុគន្ធស្រីនៅរំកិលចូលឲ្យញាក់ចង្កេះគាត់ល្អបាទគាត់ស្ដាំល្អណាស់រុញចេញឆក់ក្នុងរបស់ភីសុគន្ធស្រីបានអត់កែងរបស់ស្រីទៀងផ្ដួលចាក់អត់បានចាក់ជង្គង់ស្ដាំបានជង្គង់ស្ដាំសងរៀងខ្លួនបានល្អដូចគ្នាជង្គង់របស់ភេទគុណចាក់ផ្ដួលអត់ដួលសេរីរសាចំហបានចាក់ក្រោមជាប់ចាក់ជង្គង់អត់កើតទល់ជាប់របស់ភេទគុណលោកយ៉ាងណាបាញ់ញែកនេះស្រួលប្រពន្ធជាបន្តទៀតគាត់យកបន្តិចសេរីបំលាស់ទីខោក្រោយទាត់ដាក់ជិតទល់ក្រោមអត់ប្រសិទ្ធភាពរបស់ភេទសេរីភេទគុណដាក់ឡងខ្លួនរបស់សេរីល្អណាស់លេខជួងមិនលើឡើងប៉ាត់ Gangsburg ទស្សនាការប្រកួតជាបន្តបាទបេក្ខភាពបណ្ដាប្រាក់លានប្រចាំខែរបស់ Gangsburg Football Fighter គុណខ្មែរគីមសេរីគុណថៃភីសគុណលោកអញ្ញាកណ្ដាលបានប្រាប់ឲ្យបាទជប់យកតាមតាមរបស់សគុណចាក់ជង្គង់របស់សគុណជង្គង់សងរៀងខ្លួនជង្គង់រៀងខ្លួនជង្គង់សេរីជង្គង់សគុណគុកសេរីលោកអ្នកកណ្ដាលជារិទ្ធញែកមកកណ្ដាលលោកគ្រូស្រាប់ពីកាំងធ្វើខ្សែជាថ្មីកែងស្ដាំល្អណាស់របស់សេរីកែងព្រះមេលាជង្គង់ពុកក្នុងរបស់សេរីថែមទៀតដោះចេញអត់ចេញទេចាក់ជង្គង់ជង្គង់របស់សេរីដោះអត់ចេញមានតែចាក់ចូលក្នុងថែមបាទគុណភីសគុណក៏ព្យាយាមសងសេរីដោតពុកមកកន្លែងមិនឲ្យរើរួចចាក់លឺផងក្រោមផងជាតួដួលអ្នកពីរបាទគុនក៏មិនងើបឡើងលឿនលឿនក៏មិនដេកទួលរសាពេលវេលាថាដែរសេរីសេរីញាក់ពុកកែកក្នុងចាក់ជង្គង់ក្នុងសងជង្គង់ហែទៀតសងរៀងខ្លួនជង្គង់សេរីចាក់អោបដោបទុកធ្វើឲ្យការអត់កើដូចគ្នាលោកយ៉ាងណាជារិទ្ធញែកមកកណ្ដាលសេរីដើរជាបន្តចាក់ជង្គង់ឆ្វេងសេរីជង្គង់ស្ដាំសេរីជង្គង់សងមកវិញពីជង្គង់ជង្គង់សេរីតែវាជួនប្រាប់បច្ចេកទេសដួលឲ្យសេរីដួលតែសេរីក៏មិនប្រកដួលដោយចំហគឺដួលដោយបាទមានព្រៀប
ឡើងហើយគោលដៅទាត់ស្ដាំរបស់សេរីចាក់ជើងរបស់សង្គុនទាត់ស្ដាំរបស់សង្គុនចូលវាយកែងរបស់សេរីតែអត់ដល់ចាក់ជង្គង់សេរីបានល្អជង្គង់សងរបស់ភីសង្គុនមកវិញជង្គង់សេរីជង្គង់សេរីតែភីសង្គុនវាផ្ដួលឲ្យសេរីដួលជាច្រើនលើកបាទពីរលើកហើយហើយអាណាក៏សេរីមិនមែនមែនដួលដោយបាត់ខាតដែរដួលដោយចំណេញជង្គង់ទៅវិញទៅមកបោចាក់ជង្គង់សេរីទៀតគួរជាតែនៅខាងក្នុងតែនៅខាងក្រៅសេរីមានឱកាសវាយបានច្រើនទៅលើដល់គួរសង្គុនហើយសង្គុនក៏ព្យាយាមវាយសងសេរីដែរពុកកែងជង្គង់ណាពុកកែងក្នុងជង្គង់ក្នុងរបស់សេរីល្អណាស់ជង្គង់សងរៀងខ្លួនជង្គង់ឆ្វេងរបស់សេរីទល់នឹងគង់មិនឲ្យសេរីវាយបានទេសម្រាប់ភីសង្គុនលោកចារាជីរិតពិនិត្យមើលអត់អត់ហេតានញ៉ៃសិនលោកដាក់ចូលវាយកែងឆ្វេងពុកចូលក្នុងទាញទួអួលដួលចំណេញដដែលសម្រាប់បាទភីសេរីបាទភីសង្គុនបានត្រឹមតែដួលតែមុននឹងដួលសេរីចាក់បានមួយជង្គង់ហើយទៅដួលហើយតែតិចលូតសម្រួលអារម្មណ៍សម្រួលអាយុបាត់របស់ភីសង្គុនដើម្បីបញ្ឆោតឲ្យសេរីចូលដោយព្រិចខ្លួនតែសេរីមិនព្រិចខ្លួនទេចូលដោយមានអាវុធការពារអាវុធបាយចេញគាត់ឆ្វេងតែសងក្រោមរបស់សេរីយ៉ាងម៉េចទៅហើយគាត់ស្ដាំរបស់សេរីថយក្រោយបម្លាស់ទីនេះចប់ទឹកទី9ជាបន្តបេក្ខភាពរណ្ដំប្រាក់លៀនកែបងជីវវ៉ៃធើទឹកទី5ឲ្យទឹកដៃព្រាត់គុណខ្មែរហិមសេរីគុណថៃភិជ្ជគុណចូលចាប់ទឹកដៃចាក់កំពុងតាមរៀងខ្លួនជង្គង់ភិជ្ជគុណជង្គង់សេរីបាទភិជ្ជគុណផ្ដួលឲ្យសេរីដួលបុកកែងស្ដាំជង្គង់ស្ដាំរបស់សេរីជង្គង់សងរបស់ភិជ្ជគុណគងរបស់សង្គុនតែសេរីប្រាប់បច្ចេកទេសផ្ដួលឲ្យបាទភីសង្គុនដួលវិញចេះតែឯងខ្ញុំក៏ចេះដូចគ្នាទាត់ស្ដាំរបស់សេរីទាត់សងដាល់ស្ដាំដាល់សងទៅវិញទៅមកជង្គង់ឆ្វេងរបស់សេរីជង្គង់របស់ភីសង្គុនជង្គង់របស់ភីសង្គុនជង្គង់របស់សេរីជង្គង់របស់សង្គុនជង្គង់របស់សេរីតែសង្គុនប្រាប់បច្ចេកទេសផ្ដួលឲ្យសេរីដួលសេរីវិញលើផ្លាក់លឿនលឿនដើរចូលជាបន្តទាត់កាត់ដាល់ស្ដាំរបស់សេរីទាត់ស្ដាំរបស់សេរីចាក់ស្ដាំរបស់សេរីជង្គង់របស់ភីសង្គុនជង្គង់ការជិះមកវល់មកដួលបាទសេរីប្រាប់បច្ចេកទេសគុណបងប្រាប់នឹងផ្ដួលឲ្យភីសង្គុនដួលពីក្រោមម្ដងវិញដែរពីរដងហើយក្នុងមួយទឹកនេះពីរដងម្នាក់ចាក់ចាក់ពូតកោងខ្លួនចាក់ជង្គង់ជង្គង់សងទៅវិញទៅមកតែជង្គង់សេរីគុណជាងគុណវាយស្រាស្រាដើម្បីបានច្រើនសេរីវាយមួយមួយតែបានហ៊ុនជង្គង់បានអត់ទាន់បានទេចាក់ជង្គង់សាររបស់សេរីដល់ដាក់ដាក់ដាក់ខែឆ្វេងរបស់សេរីសង្គុនដូចជាទន់ចង់មកទន់បន្តិចមានព្រៀបជាងបន្តិចបាទយ៉ាងម៉េចទៅហើយភីសង្គុនថយប្រាប់បច្ចេកទេសចង់ទន់មកក្រាបរឹងឬមកយ៉ាងណាតែរឹងរបស់សេរីនៅតែរក្សាចង្អុលរឹងមាំដាវចូលវាយបានល្អទាត់ឆ្វេងចាក់ជើងរាវវាយជង្គង់របស់សេរីទាញទៅណាទៅជង្គង់របស់សេរីល្អណាស់បោកក្នុងចាក់តោបជាប់ខាងក្នុងហើយសង្គុនសងអត់បានទល់ជង្គង់ទុកមិនឲ្យសេរីធ្វើឲ្យកើតសេរីព្យាយាមដោះលើកហោតែតិចគាត់ទម្លាក់ហូបចុះភីសង្គុនបេឡេបេរីរ៉ាមបង្គោលខៀវក្រាកោគុណថៃគុណម៉ាហិមសេរីបង្គោលក្រហមជង្គង់របស់ភីសង្គុនដាក់ស្ដាំរបស់សេរីហើយក្រោយរកអនឡាញសវត្ថិភាពរបស់ភីសង្គុនហិមសេរីដាក់ចំហដល់ចូលរសាគាត់ស្ដាំរបស់សេរីនៅតែល្អលាន់សូមប្លប់ដល់ចូលឆក់ស្ដាំរបស់សេរីដល់ចូលឆក់ស្ដាំរបស់សេរីហើយសម្លឹងរកគោដៅឆក់ឆ្វេងថែមស្ដាំដាក់ឆ្វេងទៅមួយទៀតសង្គុនក៏ទន់ទន់ទាត់ស្ដាំរបស់សេរីដាក់ស្ដាំថែមទៀតរបស់សេរីល្អណាស់សង្គុន
រុករុករុកចូលបោះជង្គង់សក់គង់ដាតាំងរបស់សេរីនៅតែល្អបាទសំឡេងគាំទ្រពីទស្សនិកជនឲ្យទស្សនាផ្ទាល់សង្វៀនកែងបើជឿវ៉ៃបើវ៉ៃទៅបានលើកទឹកចិត្តឲ្យទាំងពីរកាត់តែមានកម្លាំងចិត្តការប្រកួតលោតចូលប្រាប់ចែកទេពទួលតែអត់ទួលទេអត់ទួលទេសេរីសក់អុយមួយពីរលើកក្រោមបានល្អណាស់បាទពិតជាជួចចិត្តមែនទែនបាទសម្រាប់ដើមប្រាក់លៀនរបស់កែតើគឺរបស់វ៉ៃធើចាប់ទឹកទី5នៅវៃធើសប្តាហ៍នេះបានទៅលើបងកុលក្រហមហ៊ីមសេរីបាទសូមអបអរសាទរដល់អគ្គនាយកសហការីធ្វើការប្រគល់រង្វាន់បាទទឹកប្រាក់4លានរៀលប្រចាំខែមេសាឆ្នាំ2018នេះបានទៅលើហ៊ីមសេរីអញ្ចឹងបងប្អូនសូមកុំភ្លេចតាមដានទស្សនាទាំងអស់គ្នារៀងរាល់សប្តាហ៍ជា